កុំអោយស្ទុះចេញទៅណាចូលដល់ព្រៃអូរវេលសំសានត្រង់នេះខ្ញុំវោះបានព្រះអង្គចេញបួក29ព្រះវស្សាបច្ចុប្បន្ន29ឆ្នាំអលោកជួយចាំព្រះអង្គចេញត្រង់ពភ្លោះឆ្នាំវកឆ្នាំថោះស័ក្តិសិទ្ធិដែលព្រះអង្គយាងចេញមកពេលឆ្នាំថោះស័ក្តិសិទ្ធិគរុវរេពហោះសំដីនៅនៅខែអោវិសាខថ្ងៃពេញបូរមីពេលកន្តាលាយរាត្រីបើយើងគិតជាគ្រិស្តសករាជគឺមុនគ្រិស្តសករាជសាសនា649ឆ្នាំណែគឺមុនគ្រិស្តសករាជប៉ុណ្ណឹងពេលនឹងព្រះអង្គចេញឆ្នាំឲ្យថោះពេលចន្លោះកាយនៅនឹងព្រៃអូរវេលដងព្រឹក្សាអង្គព្រះកាយសម្ពុទ្ធចូលទៅសិក្សាដកពិសោធន៍ធ្វើវិបស្សនាបានសេចក្តីទទុក្រៈកិរិយាព្រះអង្គសិក្សារោគវិជាជាថ្មីព្រះអង្គចូលទៅរៀបនឹងសំណាក់ហើយសៃមួយរូបឈ្មោះឧត្តកតបោះរៀនយូរយូរទៅឲ្យចប់ទាំងអស់នៅទត្រៃវេតដែលគ្មានកម្ពីអ្វីដតីគិតទៅ7ថ្ងៃសោះតបោះអស់កម្ពីបលៃឯងវាយបង្គំរូបដីអង្គព្រះពោធិសត្វមាតរស្មីសៃតលំរែងបញ្ញាបើអង្គឲ្យគ្មានអ្វីបង្រៀនទៀតទេទៅរកគេផ្សេងទៅចុះពុទ្ធកៈរបស់បើសិនជាបានប្រាក់ប្រកប្រោះខ្ញុំបកូនណាពេលនឹងព្រះអង្គទ្រង់យក